ទឹកចិត្តកាន់តែទូលាយមានមេត្តាកាន់តែខ្ពស់ដូចមហាសាគរទៅណាយើងអ្នកឯងដែលមានចិត្តតិចមិនងាយក្តៅក្រហាយព្រោះអ្នកណាធ្វើឲ្យក្តៅទេហើយមានតែចិត្តដែលតិចទេដែលជាចិត្តមានបញ្ញាជាចិត្តមើលធ្លុះបញ្ហាដែលត្រូវដោះស្រាយយ៉ាងយ៉ាងណាហើយតែក្តៅកជ្រោលសម្រាប់ចិត្តខុសហើយមនុស្សខឹងច្រឡោតតតងសម្រាប់ចិត្តអត់ឆ្លាតទេនៅស្រុកថ្មគេដាក់អង្គប់កដុលអីគេដាក់ឲ្យគេមិនដេញវៃព្រៃហើយតែកដុលភ័យមិនរត់ចូលអង្គប់ហ្នឹងហើយអញ្ចឹងរបៀបធ្វើបាបមនុស្សគេប្រើវិធីពីរមួយគេប្រើជាអារម្មណ៍របស់តណ្ហាមួយទៀតគេកំឡាយកបដ ாய் មើលយើងមនុស្សលោភលន់គេយករឿងអាបានបានងាយហ្នឹងមកបោកយើងបងប្អូននៅកូរ៉េហ្នឹងឮនិយាយច្រើនដែរហ្នឹងហើយដាក់តិចបានច្រើនអាងមើលតែយើងចង់បានច្រើនហ្នឹងគេយកអារឿងដាក់តិចបានច្រើនហ្នឹងហ្នឹងហើយហើយយើងធ្វើការដឹងហើយបងប្អូនទៅធ្វើការប្រាក់ខែបានប៉ុណ្ណាបើមិនបាច់ញើសមិនគេឲ្យប្រាក់ខែប៉ុណ្ណឹងហ្នឹងមែនទេហ្នឹងហើយថាកែទាំងឡាយបើគេមិនចំណេញម្ដងពីរដងលើសហ្នឹងក៏គេមិនជួលយើងដែរមែនទេណាសុចេះកុំសូវជឿពេកអាដាក់ពេញបានច្រើន។